ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាន់នាទីព័ត៌មានថ្មីថ្មីពី Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard នៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីដែលតាក់ទងទៅនឹងកាន់តែធ្ងន់ធ្ងរហើយនៅស្រុកសំរោងមានមនុស្សជាង300នាក់ពាក់ព័ន្ធជាមួយនឹងចុងភៅម្នាក់ឆ្លង COVID-19 តាកែវមន្ត្រីសុខាភិបាលជាច្រើនអ្នកនៅព្រឹកបានថ្ងៃអង្គារទី30ខែមីនាឆ្នាំ2021នេះបានចុះទៅយកសំណាកមនុស្សជាង300នាក់ដែលជាប់ពាក់ព័ន្ធនឹងពិធីរៀបមង្គលការមួយកន្លែងនៅក្នុងភូមិក្រាំងលាវឃុំរវៀងស្រុកសំរោងកាលពីថ្ងៃទី12ខែមីនាឆ្នាំ2021កន្លងទៅនេះយកទៅធ្វើតេស្តរកជំងឺ COVID-19 ជាលើកទី4ការចុះយកសំណាកទៅធ្វើតេស្តលើកទី4គឺបន្ទាប់ពីបុរសជាចុងភៅនៅក្នុងពិធីមង្គលការនោះទើបតែធ្វើតេស្តលើកទី3រកឃើញជំងឺ COVID-19 ប្រធានមន្ទីរសុខាភិបាលខេត្តតាកែវលោកវិជ្ជបណ្ឌិតនុតស៊ីណាតបានថ្លែងឲ្យដឹងថាអ្នកដែលពាក់ព័ន្ធទៅនឹងពិធីមង្គលការខាងលើដែលមានទីលំនៅនៅក្នុងស្រុកសំរោងស្រុកបាទីបាទប្រិយមិត្តអើយបាទច្រើនស្រុកគូសំណាប្រិយមិត្តនៅខាងតាកែវប្រយ័ត្នផងគឺមានទីលំនៅនៅស្រុកសំរោងស្រុកបាទីស្រុកត្រាំកក់បាទនិងក្រុងដូនកៅត្រូវបានមន្ត្រីសុខាភិបាលចុះទៅយកសំណាកតាំងពីម្សិលមិញរហូតមកដល់ថ្ងៃនេះបានចំនួនបាទជាង300អ្នកហើយដើម្បីយកទៅធ្វើតេស្តរកជំងឺ COVID-19 លើកទី4លោកកេតម៉ៅអភិបាលស្រុកសំរោងបានថ្លែងឲ្យដឹងថាសម្រាប់ស្រុកសំរោងមានមនុស្សដែលពាក់ព័ន្ធនឹងពិធីមង្គលការនៅភូមិក្រាំងលាវចំនួន7200អ្នកត្រូវបានមន្ត្រីសុខាភិបាលចុះមកយកសំណាកលើកទី4ដោយឡែកភូមិចំនួន2ដែលត្រូវអាជ្ញាធរប្រកាសបិទត្រូវបានបើកឡើងវិញហើយកាលពីម្សិលមិញក៏ប៉ុន្តែទោះបីជាយ៉ាងណាអាជ្ញាធរនៅតែធ្វើការណែនាំឲ្យបងប្អូនដែលប៉ះពាល់ផ្ទាល់និងប្រយោលត្រូវបន្តធ្វើចតាឡីស័កបន្តទៅទៀតផងដែរលោកភូមិឈីមអភិបាលស្រុកបាទីបាទភូមិឈីមអភិបាលស្រុកបាទីបានលើកឡើងផងដែរថានៅក្នុងស្រុកបាទីមានមនុស្សចំនួន36នាក់ដែលពាក់ព័ន្ធនៅក្នុងពិធីមង្គលការស្រុកសំរោងត្រូវបានយកសំណាកទៅធ្វើតេស្ត COVID-19 ជាលើកទី4គូបញ្ជាក់ផងដែរថាការចោះយកសំណាកលើកទី4ចំពោះអ្នកពាក់ព័ន្ធនឹងព្រឹត្តិការណ៍បាពិធីរៀបមង្គលការនៅក្នុងស្រុកសំរោងគឺបន្ទាប់ពីបុរសជាចុងភៅនៅក្នុងពិធីមង្គលការខាងលើដែលមានទីលំនៅក្នុងក្រុងដូនកៅបានធ្វើតេស្តលើកទី3រកឃើញជំងឺ COVID-19 កាលពីថ្ងៃអាទិត្យកន្លងទៅនេះប្រពន្ធពី Fresh New TV តកតងទៅនឹងរឿងរ៉ាវនេះប្រិយមិត្តគ្មានអីក្រៅពីការការពារទេមកដល់ពេលនេះបាទការពារភាសាជាងព្យាបាលតកតងទៅនឹងអត្ថបទព័ត៌មានក៏សូមបញ្ចប់ជាចុងក្រោយ Admin Standard សូមជម្រាបលាបាទ